អូមានមួយទៀតគេថាយ៉ាងហោចណាស់មនុស្ស11នាក់បានស្លាប់ក្នុងហេតុការណ៍បំទុះក្របីអតិឃាតនៅភាគខាងជើងនៃប្រទេសយេម៉ែនបាទមនុស្ស11នាក់បានស្លាប់ក្នុងការបំទុះក្របីអតិឃាតមួយនឹងធ្វើការវាយប្រហារដោយក្រុមសកម្មយុទ្ធដែលគេសង្ស័យថាជាក្រុមអាល់កៃដាដែលធ្វើឡើងក្នុងបរិវេណគ្រប់គ្រងរដ្ឋាភិបាលនៃភាគខាងជើងប្រទេសយេម៉ែនកាលពីថ្ងៃច័ន្ទនេះបើយោងតាមមន្ត្រីការិយាល័យព័ត៌មានរដ្ឋាភិបាលបានឲ្យដឹងនៅក្នុងពេលធ្វើសេចក្តីថ្លែងការណ៍នៅតំបន់ហូតានៅក្នុងខេត្តដាឡាស់សេចក្តីរាយការណ៍បានបន្តទៀតថានេះគឺជាការវាយប្រហារចុងក្រោយរបស់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមដែលយកការវាយប្រហារបែបនេះធ្វើជាមុខរបររយៈពេល2ឆ្នាំកន្លងមកដែលពួកគេព្យាយាមពង្រីកការគ្រប់គ្រងរបស់ខ្លួននិងចោះឈ្មោះជ្រើសរើសអ្នកហែហមដើរតាមខ្លួនថែមទៀតបាទអរគុណប្រិមត្តទូតសិកជនបាទនៃសារពេលវេលារបស់យើងគៀយើងក៏សូមបញ្ចប់នៅចាស់ព័ត៌មានអន្តរជាតិក៏ដូចជាបញ្ចប់នៅកម្មវិធីព័ត៌មានពេលព្រឹករបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ូលី8 HD សូមថ្លែងអំណរគុណសម្រាប់ការតាមដានទស្សនាដ៏មានតម្លៃរបស់លោកអ្នកអភ័យទោសរាល់កំហុសឆ្គងដែលអាចេតនាផងចាស់ព្រោះថាថ្ងៃនេះមានបញ្ហាសុខភាពសុខភាពចាស់អរគុណណាស់ហើយយើងនឹងជួបគ្នានៅពេលវេលាចាស់ម៉ោង7យប់ចាស់សម្រាប់ព័ត៌មានពេលយប់របស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ូលី8 HD សម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា